ចាជាដំបូងនឹងខ្ញុំក៏សូមជម្រាបសួរដល់អ្នកអាណាព្យាបាលនិងបងប្អូនសិក្សានុសិស្សទាំងអស់ជាទីស្រឡាញ់ចាថ្ងៃនេះយើងបានមកជួបគ្នាម្ដងទៀតហើយនៅមុខវិជ្ជាភាសាខ្មែរថ្នាក់ទី3ចាដែលត្រូវនឹងថ្ងៃទី5ថ្ងៃអង្គារ8កើតខែស្រាបឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី28ខែកក្កដាឆ្នាំ2020ចាអញ្ចឹងមុននឹងចូលទៅដល់កាន់មេរៀនបនយើងអ្នកគ្រូក៏សូមសួរទៅកាន់បងប្អូនទាំងអស់គ្នាផងដែរថាតើបងប្អូនទាំងអស់គ្នាបានរៀបចំនៅប្រដាប់ប្រដាសិក្សារបស់ខ្លួនហើយឬនៅចាចារៀបចំហើយចាអញ្ចឹងមុននឹងពួកបងប្អូនទាំងអស់គ្នាចូលរៀនបន្តជាមួយនឹងអ្នកគ្រូបងប្អូនទាំងអស់គ្នាត្រូវមានសភុពុំគោលសភុសសេដៃក្តារឈ្នួនប៊ិចហ្វឺតនិងបន្ទាត់ចាព្រមទាំងសភុសសេដៃផងដែរចាអញ្ចឹងឥឡូវនេះដោយសារតែបងប្អូនទាំងអស់គ្នាបានរៀបចំរួចមកហើយចាអញ្ចឹងបងប្អូនទាំងអស់គ្នាទុកវានៅក្បែរខ្លួនមួយឡែកហើយតបមកបងប្អូនទាំងអស់គ្នាមកស្ដាប់សំណួរដែលអ្នកគ្រូសួរទៅកាន់បងប្អូនទាំងអស់គ្នាចានៅពេលដែលអ្នកគ្រូសួរបងប្អូនត្រូវឆ្លើយនៅរាល់ចម្លើយអើយឆ្លើយរាល់សំណួរដែលអ្នកគ្រូបានសួរទៅកាន់បងប្អូនទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូកាន់អើយសូមសួរសំណួរបងប្អូនទាំងអស់គ្នាថាតើកាលពីអតីតមុនយើងបានសិក្សាមេរៀនទីប៉ុន្មានចាប៉ុន្តែត្រឹមត្រូវគឺយើងសិក្សាអំពីមេរៀនទី33ដែលមានចំណងជើងថាការរៀបរាប់ពីសុខភាពនិងអាកាសធាតុចាអញ្ចឹងថ្ងៃនេះគុំបងអងយូយើងចូលទៅកាន់មេរៀនយើងតែម្ដងចាអញ្ចឹងក្នុងមេរៀនរបស់យើងអ្នកគ្រូក៏មានរូបភាពខ្លះៗសម្រាប់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាចាអញ្ចឹងបងប្អូនទាំងអស់គ្នាក៏លេចមើលរូបទាំងអស់នេះចាអញ្ចឹងមានអ្នកគ្រូសុំបងប្អូនម្នាក់ឆ្លើយឲ្យអ្នកគ្រូថាតើបងប្អូនបានឃើញរូបអ្វីខ្លះនៅក្នុងក្តារខៀនរបស់កូនតោះប្រាប់អ្នកគ្រូចាបើជាត្រឹមត្រូវឃើញគេលក់អវ៉ាន់ចាមានបន្លែមានត្រីមានសាច់មានអីណាចាអញ្ចឹងកូនមើលតើគេលក់អវ៉ាន់ហ្នឹងតើគេលក់នៅកន្លែងណាកូនចាគឺគេលក់នៅក្នុងទីផ្សារចាអញ្ចឹងកូនមើលក្រៅពីអ្នកលក់កូនបានឃើញអ្វីទៀតកូនចាក្រៅពីអ្នកលក់កូនបានឃើញអ្នកតែងចាអញ្ចឹងកូនក៏លេចទៅមើលក្នុងផ្សារបានយើងណាបើមានអ្នកលក់តែងតែមានអ្នកតែងចាអញ្ចឹងកូនមើលចង់ដឹងថានៅក្នុងអត្ថបទមេរៀនយើងគេចង់បង្ហាញពីអ្វីណារូបភាពទាំងអស់នេះគេចង់បង្ហាញយើងអំពីអ្វីអញ្ចឹងឥឡូវនេះយើងចូលទៅកាន់មេរៀនយើងណាចាអានអត្ថបទបានយើងដើម្បីដឹងពីពីរូបភាពរបស់យើងថាគោលបំណងរបស់គេគឺចង់បានអ្វីចាតោះឥឡូវនេះគេដាក់អើយអំណានចូលអានការសន្ទនាខាងក្រោមរួចឆ្លើយនឹងសំណួរចាអញ្ចឹងនេះគឺជាអត្ថបទរបស់យើងចាអញ្ចឹងមុននឹងឲ្យបងប្អូនទាំងអស់គ្នាអានគឺអ្នកគ្រូសូមអានឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ជាមុនសិនចាតោះចាប់ផ្ដើមព្រឹកនេះសុភីទំនេរនាងបានឆ្លៀតពេលទៅជួយម្ដាយលក់ដូរនៅឯផ្សារសុភីនិងម្ដាយក្រោកពីនិន្ទ្រាតាំងពីព្រលឹមអុលរៀបចំបន្លែត្រីសាច់និងគ្រឿងទេសដាក់លើរទេះដើម្បីយកទៅលក់ពេលមកដល់ផ្សារសុភីស្ទុះស្ទាជួយរើអីវ៉ាន់ពីរទេះដាក់លក់លើតូបចា៎នៅក្នុងផ្សារមានមនុស្សច្រើនកស្លៀកពាក់ស្អាតបាតខ្លះដើរទិញម្ហូបអាហារប្រចាំថ្ងៃខ្លះដើរទិញអីវ៉ាន់ប្រើប្រាស់ផ្សេងផ្សេងសុភីមានទឹកមុខញញឹមញញែមអញ្ជើញភ្ញៀវចូលទិញចា៎ព្រមទាំងយកជំនាញគិតលេខដែលបានរៀនមកអនុវត្តតាំងពីព្រលឹមដល់ល្ងាចសុភីនិងម្ដាយមោមៀញឹកនឹងការលក់ដូរដោយមានភ្ញៀវចូលទិញជាហោហែអ្នកភូមិប្រុសស្រីចូលចិត្តទិញអីវ៉ាន់មិញសឿណាស់ព្រោះគាត់លក់តម្លៃថោកសមល្មមការប្រកបមុខរបរលក់ដូរធ្វើឲ្យគ្រួសារមិញសឿនមានជីវភាពធូរធារចាអញ្ចឹងក្រោយពីបងប្អូនទាំងអស់គ្នាបានស្ដាប់ការអានរបស់អ្នកគ្រូហើយតោះឥឡូវនេះគ្រូចាប់ផ្ដើមឲ្យបងប្អូនទាំងអស់គ្នាអានវិញម្ដងចាត្រង់ចំណុចនេះគឺបងប្អូនទាំងអស់គ្នា
បើកសភៅនៅមេរៀន234ដែលមានចំណងជើងថាការលក់ដូរនៅទំព័រទី106ទាំងអស់គ្នាចាការអានរបស់បងប្អូនទាំងអស់គ្នាត្រូវអានពីដំបូងរហូតដល់ចប់បើសិនជាមានពាក្យណាដែលបងប្អូនមិនចេះអានបងប្អូនត្រូវយកដីខ្មៅគូសនៅខាងក្រោមចំណាំណាហើយបន្តមកចាំសួរអ្នកគ្រូនៅពេលក្រោយតោះចាប់ដើមអ្នកគ្រូទុកពេលឲ្យ5នាទីសម្រាប់ការអានតោះចាប់ដើមអ្នកគ្រូរាប់ជូន1 2 3ចាតើបងប្អូនទាំងអស់គ្នាអានចប់ហើយឬនៅចាបើចប់ហើយតោះឥឡូវនេះអ្នកគ្រូសុំអើយបងប្អូនម្នាក់អានមេរៀនឲ្យលឺលឺដើម្បីឲ្យមិត្តភ័ក្តិយើងបានស្ដាប់ទាំងអស់គ្នាចាតោះឥឡូវនេះអ្នកគ្រូអ្នកបង្ហាញបងប្អូនត្រូវអានឲ្យអ្នកគ្រូស្ដាប់និងមិត្តភ័ក្តិផ្សេងផ្សេងទៀតត្រូវយកចិត្តទុកដាក់ស្ដាប់ទៅលើមិត្តភ័ក្តិរបស់យើងណាប្រយ័ត្នអ្នកគ្រូអោពេលអ្នកគ្រូឲ្យមិត្តភ័ក្តិយើងអានហើយអ្នកគ្រូហៅបងប្អូនអានបន្តប្រយ័ត្នបងប្អូនអត់ដឹងតោះឥឡូវនេះអ្នកគ្រូសុំអើយបងប្អូនឈ្មោះវណ្ណឆောင်តោះវណ្ណឆောင်អានឲ្យអ្នកគ្រូស្ដាប់ឲ្យលឺលឺណាហើយអានឲ្យបានច្បាស់ច្បាស់តោះចាប់ដើមចាអរគុណច្រើនមិនឆងតាលឹងអ្នកគ្រូសុំបន្តទៅធេរីមតាធេរីមអានឲ្យលឺលឺឲ្យអ្នកគ្រូស្ដាប់និងមិត្តភ័ក្តិយើងផងដែរចាតោះអានបន្តពីវិញឆងចាប់ដើមចាអរគុណច្រើនតើឥឡូវអ្នកគ្រូសុំរីវុនហួរអានឲ្យអ្នកគ្រូស្ដាប់បន្តអូខេតាឥឡូវនេះក្រោយពីបងប្អូនទាំងអស់គ្នាបានចាប់ហើយអញ្ចឹងអ្នកគ្រូសុំសួរទៅកាន់បងប្អូនទាំងអស់គ្នាថាតើមានពាក្យពិបាកអត់ចាបើអត់មានទេអញ្ចឹងអ្នកគ្រូនឹងអានឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ម្ដងទៀតចាអញ្ចឹងបងប្អូនទាំងអស់គ្នាចាំផ្ទៀងម្ដងទៀតទាំងអស់គ្នាណាចាតោះចាប់ដើមមេរៀនទី34ការលក់ដូរចាអំណានចូលអានការសន្ទនាខាងក្រោមរួចឆ្លើយនឹងសំណួរព្រឹកនេះសុភីទំនេរនាងបានឆ្លៀតពេលទៅជួយម្ដាយលក់ដូរនៅឯផ្សារសុភីនិងម្ដាយក្រោកពីនិន្ទ្រាតាំងពីព្រលឹមអុលរៀបចំបន្លែត្រីសាច់និងគ្រឿងទេសដាក់លើរទេះដើម្បីយកទៅលក់ពេលមកដល់ផ្សារសុភីស្ទុះស្ទាជួយរើអីវ៉ាន់ពីរទេះដាក់លក់លើតូបនៅក្នុងផ្សារមានមនុស្សច្រើនកកកស្លៀកពាក់ស្អាតបាតខ្លះដើរទិញម្ហូបអាហារប្រចាំថ្ងៃខ្លះដើរទិញអីវ៉ាន់ប្រើប្រាស់ផ្សេងផ្សេងសុភីមានទឹកមុខញញឹមញញែមអញ្ជើញភ្ញៀវចូលទិញព្រមទាំងយកចំណេញគិតលេខដែលបានរៀនមកអនុវត្តតាំងពីព្រលឹមដល់ព្រលប់អើសំតើតាំងពីព្រលឹមដល់ល្ងាចសុភីនិងម្ដាយមោមៀញឹកនឹងការលក់ដូរដោយមានភ្ញៀវចូលទិញជាហោហាយអ្នកភូមិប្រុសស្រីចូលចិត្តទិញអីវ៉ាន់មិញស្រណាស់ព្រោះគាត់លក់តម្លៃថោកសមល្មមការប្រកបមុខរបរលក់ដូរធ្វើឲ្យគ្រួសារមិញស្រឿនមានជីវភាពសមរម្យ
ចាអញ្ចឹងក្រោយពីបងប្អូនទាំងអស់គ្នាបានស្ដាប់ហើយតោះឥឡូវនេះអ្នកគ្រូមានពាក្យមួយដែលចង់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នានេះកូនមើលត្រង់ចំណុចពាក្យថាណន្ទ្រាចាពាក្យណន្ទ្រាគឺជាពាក្យមួយដែលគេប្រើអើយពេលយើងអើយណន្ទ្រាពេលយើងកេងចាណន្ទ្រាស្មើនឹងពាក្យថាថាកេងចានឹងសុភីនឹងម្ដាយក្រោកពីណន្ទ្រាចាពាក្យណន្ទ្រាហ្នឹងគឺក្រោកពីកេងណាចាតាំងពីព្រលឹមអុលចាព្រលឹមអុលនេះគឺជាព្រលឹមស្រាងស្រាងស្រាងដែលមិនទាន់ថានឹងឧទាហរណ៍ថាម៉ោង7យើងថាពេលព្រឹកណាចាម៉ោង6គឺភ្លឺតិចតិចអញ្ចឹងក៏ក្រោកពីព្រលឹមអុលគឺមានន័យថាមេឃមិនទាន់ភ្លឺទេប៉ុន្តែពួកគាត់បានក្រោកហើយចាដើម្បីរៀបចំបន្លែត្រីសាច់និងគ្រឿងទេសផ្សេងៗដើម្បីយកទៅលក់ណាចាតោះឥឡូវនេះក្រោយពីបងប្អូនទាំងអស់គ្នាបានស្ដាប់អត្ថបទបងយើងហើយអ្នកគ្រូក៏មានសំណួរខ្លះខ្លះតាក់ទងនឹងមេរៀនយើងផងដែរចាសំណួរទី1គេសួរថាតើម្ដាយសុភីប្រកបមុខរបរអ្វីតើបងប្អូនណាដឹងលើកដៃឆ្លើយអ្នកគ្រូចាអ្នកគ្រូសំសួរទៅកាន់រដ្ឋាតើរដ្ឋាឆ្លើយប្រាប់អ្នកគ្រូថាតើម្ដាយសុភីប្រកបមុខរបរអ្វីចាប្រជាត្រឹមត្រូវម្ដាយសុភីប្រកបមុខរបរលក់ដូរចាអញ្ចឹងអ្នកគ្រូសួរបន្តមើលតើគាត់លក់ដូរនៅណាគាត់ចាគឺគាត់លក់ដូរនៅឯផ្សារចាសំណួរបន្តអ្នកគ្រូសុំសួរថាតើម្ដាយសុភីលក់អ្វីខ្លះចាតោះសំណួរនេះអ្នកគ្រូសុំឲ្យទៅឡៃហងជាអ្នកឆ្លើយតោះឡៃហងឆ្លើយអ្នកគ្រូថាតើម្ដាយសុភីបានលក់អ្វីខ្លះចាតើឡៃហងបានឆ្លើយប្រាប់អ្នកគ្រូថាម្ដាយសុភីបានលក់បន្លែត្រីសាច់និងគ្រឿងទេសផ្សេងចាអញ្ចឹងអ្នកគ្រូសុំសួរទៅកាន់មិត្តភ័ក្តិបងយើងថាតើមិត្តភ័ក្តិរបស់យើងឆ្លើយបានត្រឹមត្រូវដែរឬទេចាបើត្រឹមត្រូវទេដៃមិត្តភ័ក្តិយើងមួយលើទាំងអស់គ្នាចាពិតជាត្រឹមត្រូវចាម្ដាយសុភីគាត់បានលក់បន្លែត្រីសាច់និងគ្រឿងទេសផ្សេងចាគ្រឿងទេសផ្សេងហ្នឹងមានអីគេខ្លះចាដូចជាម្សៅស៊ុបអំបិលស្ករម្រេចហ្នឹងហើយដែលគេហៅថាគ្រឿងទេសចាមានអីគេទៀតគឺមានខ្លាញ់មានប្រេងខ្យងចាអាហ្នឹងក៏គ្រឿងទេសដូចគ្នាចាប្រយ័ត្នអត់ដឹងថាគ្រឿងទេសហ្នឹងជាអ្វីចាតោះឥឡូវនេះចូលដល់សំណួរបន្តសំណួរបន្តអ្នកគ្រូសួរថាហេតុអ្វីបានជាគេចូលចិត្តទិញអីវ៉ាន់មិញសឿនចាតោះអ្នកណាដឹងឆ្លើយអ្នកគ្រូចាតោះអ្នកគ្រូសុំសួរទៅមួយគីមឆ្លើយអ្នកគ្រូចាមួយគីមឆ្លើយឲ្យអ្នកគ្រូអញ្ចឹងត្រឹមត្រូវដែរឬទេចាមិនត្រឹមត្រូវទេពេលយើងឆ្លើយឲ្យអ្នកគ្រូគឺយើងអត់ឆ្លើយក្បត់ក្បួយទេណាគឺយើងត្រូវឆ្លើយចម្លើយពេញយ៉ាងម៉េចបើអ្នកគ្រូសួរថាហេតុអ្វីបានជាគេចូលចិត្តទិញអីវ៉ាន់មិញសឿនអញ្ចឹងយើងត្រូវឆ្លើយថាបានជាគេចូលចិត្តទិញអីវ៉ាន់មិញសឿនព្រោះណាចាព្រោះអ្វីចាព្រោះមិញសឿនគាត់លក់តម្លៃថោកសមរម្យចាអញ្ចឹងជាធម្មតាឲ្យតែយើងលក់ធូរថ្លៃហើយរបស់យើងល្អតើគេចូលចិត្តទិញយើងអត់ចាគឺគេប្រកាសជាចូលចិត្តទិញយើងអញ្ចឹងអ្នកគ្រូសួរមួយទៀតថាបើយើងលក់ធូរថ្លៃហើយប៉ុន្តែយើងនិយាយពាក្យមិនល្អទៅកាន់អ្នកទិញណាចាដែលគេហៅថាអតិថិជនចាអញ្ចឹងតើគេចង់ទិញយើងទៀតអត់គាត់ថោកក៏ប៉ុន្តែយើងនិយាយសម្ដីទៅមិនពីរោះស្ដាប់ទេសម្ដីគឺនិយាយទៅគេសួរថាគេសួរយើងពី3ម៉ាត់អីយើងឆ្លើយមកតែ1ម៉ាត់ហើយ1ម៉ាត់ហ្នឹងឆ្លើយទាំងគំរោះគំរើយទៀតអ្នកគ្រូសួរថាតើគេចង់ទិញយើងទៀតអត់ចាគឺអត់អត់ទេអញ្ចឹងកូនចាំណាការលក់ដូរអ្វីមួយគឺយើងត្រូវប្រើទឹកមុខឲ្យរស់រាយចានិយាយឲ្យទន់ភ្លន់ហើយម៉ាត់ណាចាតើហើយមួយទៀតតម្លៃបនយើងអើយអវ៉ាន់បនយើងគឺតម្លៃយើងគឺធូរថ្លៃគឺសមរម្យណាចាអ្នកគ្រូជឿជាក់ថាអ្នកណាក៏ទិញយើងដែរអញ្ចឹងអ្នកគ្រូឧទាហរណ៍ជាក់ស្ដែងទៅលើប៉ាអូនឆောင်းណាប៉ាអូនឆောင်းគាត់លក់ដូរអញ្ចឹងបើគាត់និយាយមិនពីរោះស្ដាប់លក់ទៅគំរោះគំរើយដាក់ភ្ញៀវអញ្ចឹងភ្ញៀវទាំងអស់គាត់ចូលចិត្តទិញអត់ចាអត់ទិញអត់ទិញទេតែឥឡូវនេះគាត់លក់ដូរដាច់តែសារអីចាពាក្យសម្ដីគាត់សមរម្យទឹកមាត់គាត់រាចាអញ្ចឹងទៅធ្វើឲ្យតែជនមួយគឺភាកច្រើនគឺពេលគាត់ត្រូវការអីគាត់ទៅរោនឹងចាឲ្យតែរបស់ដែលគាត់មានចាតោះ
មួយទៀតការលក់ដូរអញ្ចឹងកូនមើលការលក់ដូររបស់អើយមិញសឿនគាត់មានកូនស្រីម្នាក់ចាកូនស្រីគាត់ចេះជួយលក់ដូរប៉ាម៉ាក់ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើដូចអើយសុភីបានអត់ចាគឺចេះជួយលក់ដូរណាចាចាអ្នកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងជួយប៉ាម៉ាក់នៅពេលទំនេរដូចសេងលីប៉ាលក់ថ្នាំអញ្ចឹងបើសិនជាយើងមិនចេះលក់ថ្នាំក៏យើងចេះហៅម៉ាក់ឲ្យមកដែរមែនអត់ចាយើងរត់ទៅហៅម៉ាក់ចាអញ្ចឹងនៅពេលដែលភ្ញៀវយើងចូលទិញអីយើងត្រូវសួរគេថាពូមិញតើពូមានការអ្វីឬក៏ចង់បានអ្វីឬក៏ទិញអ្វីណាចាអញ្ចឹងយើងសួរគាត់ចាពេលគាត់ប្រាប់យើងហើយយើងរត់ទៅប្រាប់ប៉ាម៉ាក់បានប៉ុន្តែវិញឆ្លងគឺគាត់លក់អវ៉ាន់ចាប់ភួយចាអញ្ចឹងគាត់លក់ចានឆ្នាំងកត្រអីណាអញ្ចឹងរបស់ណាអាចជួយលក់គាត់បានគឺយើងត្រូវចេះជួយលក់គាត់ចាលក់ហ្នឹងមិនលក់ឲ្យតែដាច់ទេណាទៅយកលុយគេផងចាការយកលុយគឺយើងត្រូវចេះអាប់ត្រូវចេះអីឲ្យគេចាអញ្ចឹងយើងរៀនថ្នាក់ទី3ហើយអញ្ចឹងមានន័យថាយើងចេះបូកចេះដកចេះចែកលេខខ្លះៗហើយមែនអត់ចាអញ្ចឹងយើងត្រូវយកជំនាញរបស់យើងយកអ្វីដែលយើងបានរៀនគឺយើងយកទៅអនុវត្តទៅលើអើយមុខជំនាញប៉ាម៉ាក់ណាដូចជាលក់ដូរលក់นมលក់អីហ្នឹងក៏យើងអាចប្រើបានដូចគ្នាណាលក់អ្មេចប្រើអ្មេចអ្នកគ្រូចាប្រើដោយឧទាហរណ៍ថាគេទិញក៏នៅមួយមកចាប់1000សាប់គេឲ្យលុយយើង5000អញ្ចឹងយើងអាប់លុយគេមិនគាត់ចាគឺយើងអាប់លុយគេវិញ4000ចាអត់ហ្នឹងឯងដែលគេហៅថាយកអើអ្វីដែលយើងបានរៀនយកទៅអនុវត្តចាតោះឥឡូវនេះកុំឲ្យខាត់ពេលយូរតោះអ្នកគ្រូសុំបញ្ចប់ត្រឹមហ្នឹងចូលសំណួរបន្តចាសំណួរបន្តអ្នកគ្រូសុំសួរថាតើគ្រូសាមមិញសឿនមានជីវភាពយ៉ាងដូចម្ដេចចាសំណួរនេះអ្នកគ្រូសុំសួរទៅរដ្ឋាឲ្យអ្នកគ្រូតោះរដ្ឋាឆ្លើយអ្នកគ្រូចាបើជាត្រឹមត្រូវមិញសឿនគាត់មានជីវភាពសំរម្យចាសំរម្យហ្នឹងមានន័យថាម៉េចខ្វះក៏មិនខ្វះលើសក៏មិនលើសគឺសំល្មមគឺមិនមានពេកគាត់មិនមានហើយក៏គាត់មិនក្រដែរគឺគាត់ពពួកនៅកណ្ដាលណាចាមិនអត់អីញ៉ាំហើយក៏មិនសបូរអីញ៉ាំដែរណាចាអរគុណច្រើនតោះឥឡូវនេះអ្នកគ្រូសុំបញ្ចប់សំណួរយើងតែត្រឹមនឹងអូខេតោះអញ្ចឹងក្រោយពីយើងបានសិក្សាមេរៀនបានយើងនឹងបានស្ដាប់អ្វីដែលអ្នកគ្រូបានបញ្យលមកហើយតើបងប្អូនទាំងអស់គ្នាយល់យ៉ាងម៉េចដែរនៅក្នុងមេរៀនបានយើងចាបងប្អូនគិតថាតើតួអង្គសុភីជាក្មេងល្អឬជាក្មេងមិនល្អចាគាត់ជាក្មេងល្អណាព្រោះអីគាត់ចេះជួយការងារម៉ាក់ប៉ានៅពេលតែទំនេរពីការសិក្សាចាអញ្ចឹងអ្នកគ្រូក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នាក៏ធ្វើជាក្មេងល្អដូចសុភីដូចគ្នាចាអញ្ចឹងថ្ងៃនេះអ្នកគ្រូសុំសួរសំណួរមួយទៀតដើម្បីបញ្ចប់មេរៀនយើងតែម្ដងតោះអញ្ចឹងអ្នកគ្រូសុំសួរថាតើមេរៀនយើងថ្ងៃនេះយើងសិក្សាអំពីមេរៀនទីប៉ុន្មានហើយមានចំណងជើងអ្វីចាសពិតជាត្រឹមត្រូវថ្ងៃនេះយើងសិក្សាអំពីមេរៀនទី4ការលក់ដូរចាសអរគុណច្រើនចាសតោះឥឡូវនេះយើងចូលកាន់កិច្ចការផ្ទះបងយើងតែម្ដងចាសកិច្ចការផ្ទះបងយើងក៏មិនខុសពីអ្វីនៅអ្វីដែលអ្នកគ្រូបានសួរទៅកាន់បងប្អូនទាំងអស់គ្នាទេចាសអញ្ចឹងកិច្ចការផ្ទះបងយើងទី1គេថាតើម្ដាយសុភីប្រកបមុខរបរអ្វីទី2តើម្ដាយសុភីលក់អ្វីខ្លះ3ហេតុអ្វីបានជាគេចូលចិត្តតែញ៉ាំវ៉ាន់មិញសឿនទី4តើគ្រួសារមិញសឿនមានជីវភាពដូចម្ដេចចារាល់សំណួរទាំងអស់គឺបងប្អូនទាំងអស់គ្នាត្រូវឆ្លើយឲ្យអ្នកគ្រូឲ្យបានពេញលេញចាអញ្ចឹងរាល់កិច្ចការផ្ទះទាំងមេរៀនទាំងកិច្ចការផ្ទះគឺត្រូវមានថ្ងៃខែមានចំណងជើងកិច្ចការផ្ទះនិងមានសំណួរចម្លើយឲ្យអ្នកគ្រូចាមួយទៀតគឺបងប្អូនទាំងអស់គ្នាត្រូវបើកសភៅនៅមេរៀនទី34ការលោដូនៅទំព័រទី106ចំឡងមេរៀននឹងចូលទៅក្នុងសភៅរបស់បងប្អូនទាំងអស់គ្នាចាអញ្ចឹងដោយសារតែពេលវេលាបងយើងមកដល់ទីបញ្ចប់ផងដែរអ្នកគ្រូក៏សូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលបានចូលរួមរៀនជាមួយអ្នកគ្រូនៅក្នុងថ្ងៃនេះចាអញ្ចឹងមុននឹងបាយគ្នាអ្នកគ្រូសូមផ្ដាំបងប្អូនទាំងអស់គ្នាដែរដោយសារតែឥឡូវនេះដោយសារតែយើងមានជំងឺមួយដែលគេហៅថាជំងឺ COVID-19 អញ្ចឹងជំងឺហ្នឹងវាយើងមិនអត់ឃើញទេគឺវាឆ្លងតាមរយៈវត្ថុនិងធាតុអាកាសផ្សេងអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចេះបង្ការទាំងអស់គ្នាណាបង្ការយ៉ាងម៉េចគឺយើងចេញទៅខាងក្រៅគឺយើងត្រូវពាក់ម៉ាស់
ពេលយើងចូលមកវិញគឺយើងត្រូវសម្អាតដៃដោយជាមួយនឹងទឹកអាកុលឬក៏លាងនឹងទឹកសាប៊ូឲ្យបានត្រឹមត្រូវចា៎ហើយបន្តពីការសិក្សាបន្តយើងបងប្អូនទាំងអស់គ្នាត្រូវជួយធ្វើការងារម៉ាក់ប៉ានិងរៀនបន្ថែមនៅផ្ទះដោយខ្លួនឯងចា៎ចុងក្រោយអ្នកគ្រូក៏សូមអរគុណសូមជម្រាបលា